បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានលើព័ត៌មានបាទតាមបណ្ដាញសង្គមបាទ បាទមុនចូលទស្សនាតាមដានអត្ថបទនៃព័ត៌មានបាទសូមប្រិយមិត្តកុំភ្លេចជួយឡាយបាទសាប់ក្រៃនឹងសែតាមបីទទួលបាននៅព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទប្រធានមន្ទីរសុខាភិបាលខេត្តស្វាយរៀងបានដឹងនៅរសៀលថ្ងៃទី នៅនោះមានស្រីចំនួន 214 ហោស្រប៥នាក់និងអ្នកស្លាប់ចំនួន 5រយ១២នាក់នោះមានតែជាសះស្បើយចំនួន 308 នាក់ស្រីចំនួន 146នាក់ស្លាប់ចំនួន 5នាក់ស្រីពីរនាក់និងកំពុងសម្រាប់ព្យាបាលចំនួន 147នាក់និងស្រី 110នាក់លោកអមនដិតបានបន្តទៀតថាអ្នកជំងឺកូវីដ-19 ចំនួន 143នាក់នេះកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកស្វាយជ្រុំចំនួន 20នាក់នៅមន្ទីរពេទ្យបង្អែកសរមន្ទីររំដួលចំនួន 15នាក់និងមណ្ឌលព្យាបាលជំងឺកូវីដ-19
្ពុជាមានអ្នកឆ្លងជំងឺ Covid-19 សរុបចំនួន 25,205 នាក់អ្នកជាសះស្បើយចំនួន 17,701 នាក់និងអ្នកស្លាប់ចំនួន176នាក់បាទកាន់តវីវឲ្យបាននៅខេត្តស្វាយរៀងបាទថ្ងៃនេះបាទរកឃើញអ្នកឆ្លងបាទជំងឺ Covid-19 ជាង500នាក់ឯណោះបាទសូមបងប្អូនមេត្តាបាទប្រុងប្រយ័ត្នឲ្យមែនទែនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា